នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទរៀនពីរបៀបថ្វាយបង្គំព្រះជាម្ចាស់ព្រះកម្ពីទំងន់ដំកើងចំពុក145ខ21មាត់ទូបង្គំនឹងពោពាកសាសនាដើមកើងព្រះយេហូវ៉ា ហើយសូមអរមនុស្សទាំងអស់ថ្វាយប្រពိုးដល់ប្រណាមរបស់បុរសរបស់ប្រអង្គអខកចេនិចតរឿងទៅព្រះកម្ពីទំនុតដំណើងចម្ពោះ145ខ21ព្រៃម្នាក់ស្ដាប់ជាទីមេត្រីយុវជនម្នាក់បានវិនិយោគប្រាក់សន្សំទាំងអស់របស់គាត់ទើបទិញឡានទំនើបថ្មីមួយគ្រឿងម៉ាក Ferrari ហើយដោយបន្តទុនជីវររបស់ខ្លួនបែបនេះយុវជនរូបនេះមានអារម្មណ៍ថាគាត់គួរតែរោគរបស់ម្នាក់មកផ្ដាល់ពိုးដល់ឡានរបស់គាត់ដើម្បីឲ្យបានសុខសบาย ដោយមិនប្រកាសថាត្រូវទេទៅនោះណាគាត់ក៏បានទូរស័ព្ទទៅបូជាចារកាតូលិកម្នាក់ឲ្យបូជាចាររូបនោះបាននិយាយថាខ្ញុំធ្វើបានតើវាហាក់ដូចជាខុសពីធម្មតាបន្តិចប៉ុន្តែខ្ញុំព្រិចជាធ្វើការប្រោះព្រំរបស់របរសម្រាប់មនុស្សហើយក្រោយមកនៅបូជាចារក៏បានថែមថាអូយុវជនអើយតើ ferrari ហ្នឹងអីគេទៅយុវជនក៏បានគិតថាបើគាត់មិនទាំងស្គាល់ ferrari ផងនោះការប្រដពព័ររបស់គាត់នឹងមិនល្អឡើយ យុវជននោះក៏បានទូរស័ព្ទទៅគ្រូគង្វាលម្នាក់ទៀតនិកាយបាបទីម្នាក់ហើយលោកគ្រូនោះនិយាយទាំងប្រញាប់ថាឡាន Ferrari មែនទេល្អណាស់ចាប់ពីសូន្យទៅ60គីឡូម៉ែត្រក្នុងពេលតែ5.7វិនាទីប៉ុណ្ណោះពិតជាឡានដ៏អស្ចារ្យមែនខ្ញុំថ្វាយបង្គំឡានម៉ាក់នេះឯងគាត់ក៏បានឈប់ក្រឡុកមកក៏បន្ថែមថានិយាយអ៊ីចឹងការប្រដពលំងជាអ្វីទៅ ព្រៃមនៈស្ដាប់ចិត្តទីស្រឡាញ់មនុស្សមួយចំនួនយល់អំពីការផ្តល់ពោឬព្រះពោហើយខ្លះទៀតហ ඳ ថាអវ័យទៅជាការថ្វាយបង្គំប៉ុន្តែខ្ញុំបានយល់ថាមនុស្សជាឆ្លើយមានការភន់ច្រឡំរវាងព្រះពោនិងការថ្វាយបង្គំព្រះពោមិនមែនជាអវ័យដែលបុគ្គលម្នាក់ធ្វើទេវាជាអវ័យមួយដែលអ្នកទទួលបានការថ្វាយបង្គំគឺជាអវ័យដែលអ្នកធ្វើឲ្យព្រះពោរបស់ព្រះដ៏មានគ្របអជាស្ដាតាមពីក្រោយទាំងវើនៃការថ្វាយបង្គំដ៏ពិត តើអ្នកធ្លាប់ដឹងពីព្រះវិហារឬការសិក្សាព្រះគម្ពីរមួយទាំងរ ਉ ឧថាខ្ញុំមិនទទួលបានព្រះពោលច្បរិនចេញពីការប្រជុំនោះដែរឬទេការពិតនោះគឺថាអ្នកមិនទទួលបានច្បរិនដោយសារតែអ្នកមិនបានដាក់ចិត្តដាក់กายច្បរិនការថ្វាយបង្គំគឺជាការឆ្លើយតបរបស់អ្នកទៅកាន់ភៀបដ៏អស្ចារ្យនិងភៀបធម៌សម្បាលរបស់ព្រះដ៏ពិតដ៏មានប្រជញ្ញួរមួយយ៉ាងទៀតការថ្វាយបង្គំគឺជាការឆ្លើយតបទៅកាន់ភៀបធម៌សម្បាលដ៏ពិតរបស់ព្រះជាម្ចាស់វាជាអ្វីមួយដែលអ្នកថ្វាយដល់ព្រះជាម្ចាស់ ហើយប្រពររបស់ព្រះដែលប៉ះពាល់ជិតនេះគឺចលនៈផតដែលកើតចេញពីកាស្តិដ្ឋនៅក្នុងប្រវត្តិធម៌នៃរបស់ទ្រង់អ្វីក៏ដោយដែលត្រូវបានធ្វើបែបបង្រ្គប់កិច្ច GPT YouTuber វាខ្ល้ายជាគ្មាននៃនិងខ្ល้ายជាទំលាប់ពេលខ្លះវាមានភាពសោកស្រួលនៅក្នុងពិធីផ្សេងផ្សេងវាលួបបំបត្តិការជួបរួមរបស់យើងនៅក្នុងបទពិសោធន៍នៃការថ្វាយបង្គំប៉ុន្តែបន្ទាប់មកយើងបានខ្ល้ายជាអ្នកទេសនាការថ្វាយបង្គំរបស់អ្នកផ្សេងហើយក៏មិនមែនជាអ្នកជួបរួមដុសកម្ម ហើយថ្លៃបង្គំចេញពីដួងចិត្តទៅកាន់ព្រះដ៏ខ្ពង់ខ្ពស់នោះទៀតទេកាលយើងនោះនៅឯនីសមុទ្រយុយយុម្ដងគ្រួសាររបស់ខ្ញុំបានចូលរួមការប្រជុំថ្លៃបង្គំដែលធ្វើឡើងក្នុងភាសាមួយដែលកូនគោលរបស់ខ្ញុំបានយល់ហើយពួកគេរអ៊ូថាវាគួរធុញណាស់មិនដែលយល់អំពីអ្វីដែលកំពុងតែកើតឡើងយើងចាប់ដឹងបញ្ជាក់ប្រាប់ពួកគេថាគោលមិនចាំបាច់យល់ភាសាដើម្បីទទួលបានព្រះពរតាមរយៈការថ្លៃបង្គំទេគោលអាចគិតអំពីភាពធម៌សម្បើម នឹងភាពអស្ចារ្យរបស់ព្រះជន្មម្ចាស់គិតអម្ពីអតច្ចរិទ្ធនឹងសក្តិល្អរបស់ទ្រងកូនអាចជ្រៀងហឹមហឹមរួមជាមួយអ្នកដែលជ្រៀងជាភាសាចិនភាសារុស្ស៊ីឬភាសាផ្សេងទៀតហើយកូនក៏នៅទៅជាផ្នែកមួយនៃគ្រូសាស្ត្ររបស់ព្រះនៅឯការថ្វាយបង្គំដដ ael មានរឿងមួយទៀតដែលត្រូវនិយាយពាក្យថាព្រះពរមិនមែនជាពាក្យដែលងាយស្រួលក្នុងការកំណត់អត្តន័យនៅក្នុងភាសាអង់គ្លេសឡើយពាក្យក្រេចដែលព្រះកម្ពីសញ្ញាថ្មីប្រើ ពេលខ្លះត្រូវបានបប្រាយថាសបាយឬរីរាយគង់តែមានអតន័យលើពីអារម្មណ៍នេះទៅទៀតវាផ្ទុកនូវគណនិទ្ធអំពីសុខမာណភាពគណនិទ្ធអំពីការទទួលបានអ្វីមួយជាធម្មជាតិក្នុងការសម្ដែងជើងរបស់ព្រះដោយមានគ្រូប្រជាស្ដាវាជាភាពកក់ក្តៅដែលជើងពីឆ្នាំយញ្ញមរបស់ពុកជាអារម្មណ៍សុខမာណភាពដែលមកដ ਾਇ ផ្ដល់ជូននៅពេលដែលគាត់បីកូនរបស់ខ្លួនបាទព្រៃមិត្តអ្នកស្ដាប់ជាទីស្រឡាញ់នៅក្នុងទន្យទំនងជាមួយព្រះជាម្ចាស់ព្រះពររបស់ទ្រង់គឺជាដែលអាចផ្ដល់ក្នុងការជិញពីស្ដីល្អ នឹងសេចក្តីមេត្តាករណារបស់ទ្រុងដែលមានចម្ពោះយើងវាជាភាពកក់ក្តៅនឹងប្រវត្តិមានរបស់ទ្រុងការថ្វាយបង្គំកើតមុនហើយតែងតែតាមពីក្រោយដោយព្រះពលរបស់ទ្រុងសូមគិតអំពីការនេះវាអាចផ្លាស់ប្ដូរជីវិតរបស់អ្នកបានសូមពិចារណានៅមេរៀនថ្ងៃនេះសូមអរគុណសូមព្រះប្រទីនពលខកម្ពីយងសម្រាប់អានបន្ថែមនៅក្នុងព្រះកម្ពីទំតំកើងចម្ពោះ145ពីខ17ដល់ខ21 ប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org